ជួបដារ៉ូមែនទិកជាមួយបារ៉ាសង្ហាម្នាក់សុកសុកស្រាប់តែបញ្ហាធាត់មានខ្លាំងក្បាលពោះគឺជាបញ្ហាដ៏ធំសម្រាប់ខ្ញុំព្រោះវាធ្វើឲ្យខ្ញុំបាត់បង់ស្នេហាបាត់បង់ភាពស្រស់ស្អាតបាត់បង់ទំនុកចិត្តមិនហ៊ានចេញទៅខាងក្រៅជួបមិត្តភ័ក្តិនិងមនុស្សដែលនៅជុំវិញខ្លួនតើមានវិធីសាស្ត្រអ្វីអាចធ្វើឲ្យខ្ញុំមានរូបរាងស្រស់ស្អាតបានឈប់ព្រួយបារម្ភទៀតទៅជូមេណាត់ឆ្លាតស្លីមអាចជួយអ្នកបានវាត្រូវបានផ្សំឡើងពីសារធាតុធម្មជាតិសុខសាន្តមានដូចជាផ្លែកន្ទួតព្រៃស្លឹកស៊ីណាផ្លែកាស៊ីនីរួមនឹងរុក្ខជាតិជាច្រើនមុខទៀតអ្នកអស់ក្តីបារម្ភជាមួយបញ្ហាឡើងទម្ងន់ទៀតហើយមិនបាច់ហាត់ប្រាណតមអាហារធ្វើការវះកាត់ឬចាក់ថ្នាំនោះឡើយអ្នកនឹងមានរាងកាន់តែស្រស់ស្អាតជាសុភមនារីដែលមានភាពតាក់ទាញមានមន្តស្នេហ៍និងពោពេញដោយជំនឿចិត្តជូមេណាត់ឆ្លាតប៊ូធីប្រើតាមតែមួយរយៈពេលនឹងឃើញប្រសិទ្ធភាពដ៏អស្ចារ្យនៅរងចាំអីទៀតឆាប់លឹកទូរស័ព្ទខលមកកំងព្រាមទៅអ៊ីធីម៉លយល់ចិត្តលោកអ្នកជាងគេ